ាត់ទៅប្រូនេះជាពិសេសណែចង់បើកជន់កូនកាត់យ៉ាងម៉េចចាប្រូចង់និយាយចឹងណាកូនកាត់ណាដឹងឯងបើកូនកាត់អូនហក់ម៉ូមានតែអូនបើកជន់វិញអីថាកាលណែដុំពីតូនកាលណែណែណែហ៎អត់ចេះដាក់អីធ្វើអីម្ដងកង់មួយកង់អីទេដាក់ពីរដប់ចឹងឯងចង់និយាយចឹងណា